លោកពេជ្រសាមឿនម្ចាស់ជ័យលាភីលេខ1ក្នុងពិធីប្រឡងចម្រៀងសមាជិកលើកទី24ឆ្នាំ1966បាក់ធំសិក្សាសៀមរាបស្រុកឡុងសុខាច្រៀងបទមន់រងាវក្នុងពិធីប្រឡងចម្រៀងសមាជិកលើកទី24នាដើមឆ្នាំ1966មានបេក្ខជនរាប់ពាន់នាក់បានដាក់ពាក្យចូលប្រឡងហើយមានបេក្ខបុរសជាច្រើនបានជ្រើសរើសយកបទខ្យល់សមុទ្រសំនៀងរបស់លោកស៊ីនស៊ីសមុទ្រដែលទើបចេញផ្សាយយកមកច្រៀងប្រឡងក្នុងនោះក៏មានវត្តមានបេក្ខបុរសម្នាក់ឈ្មោះពេជ្រសាមឿនមកពីខេត្តសៀមរាបផងដែរលោកពេជ្រសាមឿនធ្លាប់ប្រឡងជាប់លេខ2ម្ដងរួចទៅហើយក្នុងពិធីប្រឡងចម្រៀងសមាជិកលើកទី20ឆ្នាំ1964ក្រោយពីប្រឡងអស់រយៈពេល2ថ្ងៃរួចមកនៅថ្ងៃចុងក្រោយគណៈកម្មការដាក់ពិន្ទុរួមមានលោកសោះម៉ាត់និងលោកហេងហ៊ូវេងជាប្រធានបានប្រគល់ចំណាត់ថ្នាក់លេខ1ទៅឲ្យបេក្ខបុរសពេជ្រសាមឿននេះគឺជាការព្យាយាមដ៏មោះមុតរបស់លោកពេជ្រសាមឿនដែលផ្ដាច់ងាយកលេខ1ឲ្យបានទីបំផុតលោកពិតជាបានដូចបំណងមែនងារចុងឆ្នាំ1966លោកបានក្លាយជាបុគ្គលិកនៃក្រសួងឃោសនាការនិងជាអ្នកចម្រៀងប្រចាំវង់តន្ត្រីវិទ្យុជាតិចម្រៀងដំបូងរបស់លោកដែលបកស្រាយតាមរលកវិទ្យុជាតិគឺបទភ្នំជ្រៃប្រឡាយជីវិតដែលជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងរបស់លោកផ្ទាល់តាមប្រវត្តិរឿងរ៉ាវស្នេហាពិតរបស់លោកតែម្ដងបន្តមកមហាជនបានលើចម្រៀងជាច្រើនទៀតដែលលោកបានបកស្រាយយ៉ាងពិរោះក្រឡួចមានដូចជាបទភូមិអង្គរជ័យចេញផ្សាយនៅឆ្នាំ1967ជាស្នាដៃនិពន្ធបទភ្លេងដោយលោកសាទសំអោកនិពន្ធទំនុកច្រៀងដោយលោកម៉ាឡាពីជាចម្រៀងដែលដាក់បញ្ចូលក្នុងល្ខោននិយាយបទនេះមានឈ្មោះល្បីល្បាញណាស់តែគួរឲ្យសោកស្ដាយបទនេះបានវិនាសបាត់បង់សម្លេងដើមទៅហើយបន្តមកលោកក៏បានច្រៀងបទអនិតផងស្រឡាញ់ផងបទបង្កងសេចមាសបទមលិះរួតកំពង់ចាមបទមលប់អង្គាបោះដែលជាបទល្បីល្បាញមួយរបស់លោកផងដែរបទផ្កាស្បៃរឿងបទកន្សែងអភ័ព្វបទបណ្ដាំប្តីមុននិងបទភរិយាចិត្តចើកអាត្រៀតយប់ស្ងាត់ធម្មជាតិស្ងប់ស្ងៀមខ្លែងត្រាក់មៀមត្រែកលោករៀមរីត្រីតានឹងយំត្រែកដល់ឲ្យមានមីបាត់អ្វីបាក់ស្រីអ្នកយំទីប្រលឹងពីខ្ញុំទន្ទឹមនឹងនេះផងដែរលោកក៏បានច្រៀងចម្រៀងឆ្លើយឆ្លងជាមួយតារាចម្រៀងប្រចាំវង់តន្ត្រីវិទ្យុជាតិរួមមានលោកស្រីកៅសុខាលោកស្រីហ៊ុយមាស
និងលោកស្រីព្រំយុទ្ធោជាដើមដូចជាបាត់ពិភពស្នាយថ្មីច្រៀងឆ្លងឆ្លើយជាមួយលោកស្រីកែវសុខានិពន្ធបាត់ភ្លេងនិងទំនុកច្រៀងដោយលោកហេងហូវេងបាត់នឹកបងផងណាច្រៀងឆ្លើយឆ្លងជាមួយលោកស្រីហ៊ុយមាសបាត់ផ្កាចម្ប៉ាខេតច្រៀងឆ្លើយឆ្លងជាមួយលោកស្រីកែវសុខាជាស្នាដៃនិពន្ធបាត់ភ្លេងនិងទំនុកច្រៀងរបស់លោកមេធីរិទ្ធបាត់ចេកនួនផ្លែហើយច្រៀងឆ្លើយឆ្លងជាមួយលោកស្រីព្រំយុទ្ធោតាអើយកាចង់បាក់ហើយស្រីចំឡាយឲ្យបងញ័រអោឡាតាអើយកាចង់បាក់ហើយស្រីចំឡាយឲ្យបងទូកណាយបាទដល់ឆ្នាំមិនមកទេណាបាទបាទដល់ឆ្នាំមិនមកទេណាតប្រមេតាចូលណៃស្របនឹងពេលនោះផងដែរលោកក៏បានក្លាយជាអ្នកចម្រៀងប្រចាំនៅរាងកសាលមេគង្គក្រៅពីអ្នកចម្រៀងលោកក៏ជាអ្នកអត្ថាធិប្បាយនិងជាអ្នកស្មូតកំណាបដ៏ឆ្នើមព្រមទាំងជាតួសម្ដែងល្ខោននិយាយនិងរឿងអប់រំខ្លីៗតាមវិទ្យុជាតិដូចជារឿងបាភ្នំរឿងថ្មីរឿងសេះដាច់បង្ហៀរឿងស្រមោលស្នេហារឿងស្ទឹងជីនិតជាដើមយើងបានរកឃើញសំឡេងស្មូតកំណាបរបស់លោកមួយនៅសេសសល់ដល់បច្ចុប្បន្នតាក់ទងនឹងទិវាសិទ្ធិមនុស្ស10ធ្នូនីតិកំណាបនៃវិទ្យុសំឡេងសាធារណៈរដ្ឋខ្មែរសូមចូលរួមក្នុងទិវាជាសកលនេះដោយសូមជូនកំណាបមួយបកស្រាយពីសិទ្ធិមនុស្សតាមរយៈសំឡេងមានគួយមាសនិងពេជ្រចម្រើនដូចតទៅសាសសោកខ្មៅផៅតូចធំចង់រស់មនោរម្យជាអ្នកជាចង់ស្កើងរុងរឿងដូចដូចគ្នាចង់បានសុខជាភាពជាមនុស្សធម្មជាតិបង្កើតរូបក្រោមច្បាប់គ្មានភាពអ៊ូអាប់កាចរឹងរូបសទ្ធិគោរពតាមភាពមនុស្សមិនឲ្យធ្លាយធ្លុះច្បាប់វិញ្ញាណក្រោយពីថ្ងៃរដ្ឋប្រហារ18មីនាឆ្នាំ1970លោកបានចូលបម្រើក្នុងវង់តន្ត្រីកងពលតូចលេខ13របស់អ្នកអង្គម្ចាស់នរោត្តមច័ន្ទរង្សីវិបត្តិស្នេហាប៉ាស្រុកបាភ្នំក្នុងរឿងប្អូនខ្ញុំកាលនៅមានវ័យរត់ចេញពីលោកពេជ្រសាមឿនកើតនៅឆ្នាំ1948នៅភូមិមាត់ស្ទឹងឃុំស្រងាយក្រុងសៀមរាបខេត្តសៀមរាបឪពុកលោកនាមពេជ្រសនិងម្ដាយនាមផែមនក្នុងកុមារភាពលោកបានចូលរៀននៅក្នុងបឋមសិក្សាវត្តបូក្នុងពេលលោកកំពុងសិក្សានៅបឋមសិក្សាលោកបានចូលហាត់រៀនច្រៀងនិងលេងភ្លេងក្នុងវង់តន្ត្រីបឋមសិក្សារបស់លោកលោកពេជ្រសាមឿនបានរៀនត្រឹមថ្នាក់ទី1ទំនើបជាតិដោយលោកបានបោះបង់ការប្រឡងសញ្ញាបត្រទុតិយភូមិចោលនៅខណៈដែលលោកចូលបម្រើការងារនៅក្រសួងភូស្នាការរាជធានីភ្នំពេញក្នុងនាមជាអ្នកចម្រៀងនៅឆ្នាំ1969លោកបានរួមរស់ជាមួយអ្នកនាងពៅនារីផលមានកូនប្រុសម្នាក់ជាចំណងដៃប្រចាំជីវិតលោកពេជ្រសាមឿនបានបាត់ខ្លួនក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមទំនួញនាយទូតងោប្រាំគេឯងសង្ឃីយាមបែកតែងអូនអាយយកជ័យ
ាច់ប្រាច់វិញអូនត្រូវខ្សៃតើកម្មពៀវ័យប្រឡៃអូនខ្ញុំខ្លួនឈាមហូរហៀរមាត់ទាសន្តិភាពរស់ជាលអាទុនទៀមសូរិយាកូនភ្នំថ្ងៃលិចវិញបងស្លាប់ស្លាប់ក្រៅត្រនំអង្គនិចាបូនខ្ញុំស្លាប់ក្នុងដងគ្រីមិនគួររំលងស្នាដៃរបស់លោកស្រីធៀងខែមារីក្មួយស្រីបង្កើតលោកស្រីម៉ៅសារ៉េតរឿងពិតជីវិតអ្នកទោសក្នុងគុកឥតចិញ្ចាំងជាខ្សែជីវិតដ៏សែនវេទនាជូចត់របស់ប្រជាជនខ្មែរក្នុងរបបអាវខ្មៅប៉ុលពតរវាងឆ្នាំ1975ទៅឆ្នាំ1979ប្រជា
នអើយបានដឹងអង្គណាក្នុងនោះរួមមានរឿងរបស់អ្នកចម្រៀងម៉ៅសារ៉េតនិងលោកសំសាខនព្រមទាំងគ្រួសាររបស់លោកស្រីទាំងមូលផងដែរមិនត្រឹមតែប៉ុណ្ណោះនៅមានរឿងរ៉ាវជាច្រើនទៀតដែលតាក់ទងក្នុងជីវិតរបស់អ្នកនិពន្ធក្រោយពេលរួចផុតពីរបបដ៏ខុសខើខ្មៅងងឹតនោះគឺដំណើរផ្សងព្រេងរបស់លោកស្រីខៀងខែមរីពីប្រទេសខ្មែរដែលជាប្រទេសដើមកំណើតរបស់ខ្លួនធ្លាក់ដល់ប្រទេសថៃរហូតដល់សហរដ្ឋអាមេរិកព្រោះតែការស្វែងរកកន្លែងជ្រកកោនដើម្បីជីវិតរស់បន្តទៀតត្រមរថាពីឈាមលីទឹកភ្នែកដៃជន់ជីវីបរងរីប្រជាសៀវភៅនេះមានតម្លៃមួយក្បាល40,000រៀលតាមជួនសិភៅចម្រៀងអនុសាវរីយ៍លោកស្រីម៉ៃសារ៉េតមួយក្បាលទៀតផងដូច្នេះបើបងប្អូនចាប់អារម្មណ៍ចង់ដឹងនៅដំណើររឿងនេះសូមអញ្ជើញជួយជាវតាមរយៈក្រុមដំណើរខ្មែរឬតាមរយៈ Telegram លេខ093 30 25 12